ពួកការអប់រំសំខាន់បំផុតគឺគ្រូបាទអប់រំយើងមានគ្រូនិងសិស្សប៉ុន្តែការគ្រប់គ្រងពីសហគមន៍ពីឪពុកម្ដាយក៏ជាការចាំបាច់ប៉ុន្តែគុណភាពគឺអាស្រ័យទៅលើគ្រូនិងសិស្សហេដ្ឋារចនាសម្ព័ន្ធរូបវន្តកម្មវិធីសិក្សាឧបករណ៍សម្ភារៈទាំងអស់អាចអភិវឌ្ឍឬប្រើប្រាស់ដោយប្រសិទ្ធភាពទាល់តែគ្រូមានសមត្ថភាពយើងមិនអាចបំពាក់កុំព្យូទ័រទៅសាលាមួយចង់បំពាក់100គ្រឿងទំនើបមិនក៏ដោយប៉ុន្តែបើគ្រូអត់ចេះប្រើបើគ្រូអត់ដឹងថាពង្រៀនយ៉ាងម៉េចប្រើយ៉ាងម៉េចក៏ទៅមិនរួចដែរត្រឹមតែចេះបើកបិទត្រឹមតែប្រើប្រូក្រាមតិចតួចបានន័យថាសមត្ថភាពសិស្សចាប់រៀនប៉ុណ្ណឹងរៀននៅក្រោមដើមឈើបើសិនជាមានគ្រូល្អប្រហែលជាសិស្សអាចមានសមត្ថភាពខ្ពស់ជាងរៀននៅសាលាអគារថ្មដែលគ្រូមិនប្រកបនេះគឺជាកត្តាជាក់ស្ដែងអញ្ចឹងដើម្បីអប់រំគ្រូយើងបង្រៀនគ្រូគឺជាកិច្ចការសំខាន់ការធានានូវគុណភាពសំខាន់ណាស់ពិតណាស់នៅក្នុងរយៈពេលនេះយើងឃើញថាកំណើនប្រជាពលរដ្ឋយើងរីកច្រើនខ្ញុំទៅគ្រប់កន្លែងប្រជាពលរដ្ឋយើងរីកច្រើនមែនទែនរីកលឿនទៀតបាទអញ្ចឹងតម្រូវការសាលាលឿនជាងការផ្គត់ផ្គង់បានន័យថាកន្លែងខ្លះយើងត្រូវពីអត់សាលាយើងចាប់ផ្ដើមពីបឋមយើងតម្លើងទៅជាអនុតម្លើងទៅវិទ្យាល័យហើយនៅខ្វះទៀតខ្វះមានពីរខ្វះមួយខ្វះអគារតែខ្វះធំគឺខ្វះគ្រូនេះគឺជាបញ្ហាចោទមួយដែលក្រសួងអប់រំបានខិតខំច្នៃប្រឌិតតាមរយៈការគ្រូកិច្ចសន្យានិងរូបភាពផ្សេងដើម្បីយើងអាចដោះស្រាយបញ្ហាប្រឈមផ្ទាល់កន្លែងខ្លះគឺសហគមន៍អាចមានគ្រូស្ម័គ្រចិត្តបាទខ្ញុំទៅកន្លែងដាច់ស្រយាលទឹកចិត្តរបស់គ្រូរបស់អ្នកស្ម័គ្រចិត្តទៅទីនោះគាត់ចង់ចូលគាត់ជួយគាត់បានម្ចាស់ការកន្លែងខ្លះរៀបចំកន្លែងភូមិថ្មីបង្កើតថ្មីយើងអត់ទាន់មានហេដ្ឋារចនាសម្ព័ន្ធទៅដល់ក៏មានការអប់រំប៉ុន្តែអ្វីដែលសំខាន់គឺទាំងអស់នោះវាមានការដោះស្រាយចំពោះមុខរយៈពេលខ្លីមិនអាចធានាចីរភាពបានទេយើងត្រូវគិតគូរអំពីចីរភាពអញ្ចឹងចីរភាពត្រូវគិតគូរអំពីបរិមាណនិងគុណភាពតែការដោះស្រាយបរិមាណយ៉ាងណាមិនអាចឲ្យធ្វើនៅក្នុងការលះបង់នៅគុណភាពទេសម្រាប់គ្រូនេះគឺជាការចាំបាច់យើងសុខចិត្តគឺថាប្រឈមនៃការពង្រីកគ្រូមានល្បឿនតិចចុះជាជាងយើងចាប់ផ្ដើមចង់បានបរិមាណបំពេញគ្រប់សាលាចេះតែចាប់ដាក់ហើយឲ្យបង្រៀនអត់កើតទេបាទពីមួយថ្ងៃទៅមួយថ្ងៃសិស្សទទួលនៅអ្វីបាទសិស្សទទួលនៅគុណភាពនិងការអប់រំត្រឹមត្រូវអញ្ចឹងគឺចំណុចនេះសំខាន់យើងនៅក្នុងមួយការិយាល័យឧទាហរណ៍ការិយាល័យរដ្ឋបាលមានមនុស្ស10នាក់មាន8នាក់ចេះ2នាក់អត់ច្បាស់យើងជួយគ្នាបានប៉ុន្តែមួយសាលាមានគ្រូ10នាក់បើគ្រូប្រកាស8គ្រូ2នាក់ទៀតអត់ប្រកាសបញ្ហាព្រោះគ្រូ2នាក់នេះទៅបង្រៀនសិស្សរាប់រយនាក់បាទហើយសិស្សដែលចេញពីថ្នាក់គាត់ដែលមិនច្បាស់នេះជាបញ្ហាចោលតើគេទៅធ្វើអីបាទបើគ្រូខ្លួនឯងមិនច្បាស់អញ្ចឹងការខិតខំបែបនេះគឺយើងត្រូវសហការរួមគ្នារងវិធីដោះស្រាយ